សួស្តីនេះគឺជាវីដេអូបង្ហាញអំពីការ download កម្មវិធី Teamviewer ដើម្បីទទួលបានការ support ពីខាងខាងផ្ទាល់ដំបូងគឺយើងចូលទៅកាន់ web browser របស់យើងទៅគឺ Google Chrome ហ្នឹងដើម្បី download បាទតោះមកយើងវាយ Teamviewer យើងវាយតែប៉ុណ្្នឹងវា load ឲ្យបើសិនជាអត់ load ឲ្យគឺយើងវាយពេញមកអញ្ចឹងយើងចុចទៅលើ Teamviewer ហ្នឹងមកទៅមកយើងចូលទៅកាន់កម្មវិធី website របស់វាហ្នឹងទៅមកចុច download អញ្ចឹងវា download ហើយខ្ញុំចាំវា full បាទឥឡូវ full ហើយយើងចុចលើវាទៅមកចុចពាក្យថា run បាទអានេះយើងយក basic អញ្ចឹងមកហើយនេះគឺយើងយក personal មកទៅមក accept yes អញ្ចឹងគឺវាកំពុង install ហើយបាទវា full ហើយពេលវា full វានឹងលុតផ្ទាំងវិញឲ្យយើងខ្ញុំចាំវា load លេខ ID និងលេខ password បាទឥឡូវវា load មកហើយតេជនគាត់នឹងថតផ្ទាំងមួយនឹងមកដើម្បីផ្សាយមកខាងខាងបន្ទាប់ដើម្បីខាងខាងបន្ទាប់យើងចូលទៅកាន់ remote computer ដើម្បីជួយ support ដល់លោកអ្នកបាទហើយឧបមាថាលើកក្រោយបងប្អូនចង់ឲ្យខាងយើងជួយ support ទៀតគាត់ថាយើងមើលទៅលើកម្មវិធីឈ្មោះកម្មវិធីនឹងមកទៅមកយើង double click លើវានឹង load ផ្ទាំងបាញ់មិញឲ្យយើងវាមានលេខ password ហើយនិងលេខ ID អញ្ចឹងយើងថតប៉ុណ្្នឹងមកខាងយើងនឹងជួយ support តេជនទាំងអស់បាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ